កុំយកក្របថ្នោតទៅដាំទៅដោតណើយពីលើអោភ្លឺស្រែចិត្តគិតប្រមាណចង់បានណើយផ្កាផ្លែដាំដងបងហែបងហិនអើយខ្លួនអើយញ៉ៃដល់ថ្នោតឡាតឡាងគល់ឡាងកើតនោមខ្វល់ឡើយធៀងលូតអើឡាងវែងភ្ជួររួងជាប់នឹមក្របីអើយជាប់ស្នែងអេងតទឹងតតេងភ្ជួរឆ្វេងអើយមិនរួចអើយដល់ថ្នោតវាធំមានស្លឹកវិញវាទុំអើយវាជ្រុងអើក្នុងស្រូវស្រែឆ្ងាយពីផ្ទាំងឃ្លាតណាស់ងាយពីផ្លូវទុំរោមតែទៅរលួយអើយស្រូវអស់អើយកូនអើយកុំឆោតបើចង់បានថ្នោតណើយអើយដាំដោយអោគៀនកង់ដីទួលចំកាឯណាងអើយចន់លោះដាំជារបងជាជួងអើយរបងអើយរបៀបចំកាថែទាំរាំងសាងអើយយូយូអោស្រាំងម្ដងស្រាំងអោយត្រូវជួមើលគួងអើយសំផងកុំបើកមុខឆ្លងទៅស្រះងើយខាងក្រៅងើយមិនគប់ប្រសារបងវាដើងើយអ្នកមកខាងអើវាក្ដៅកើតក្ដីកៃកើតក្ដាំអងខោងើយអងអៅខឹងអងញាតផៅពីព្រោះងើយចំកាង